coy. Oi kebal ke bayi mui yutu sengau ceruk ay. Oh my god. បាទសូមជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយជាមួយនឹងហ្គេម PUBG Mobile ខាន់លេងយូរហើយតើបើក season ថ្មីឃើញវាអាប់ដេតខ្ញុំក៏ចូលមកមើលតិច season 6អញ្ចឹងខ្ញុំអត់សូវនេះដែរហើយដឹងតែពេលឲ្យយើងដាក់600ប្រាក់នេះដើម្បីយើងបើក training វាដូចព្រូលអញ្ចឹងដើម្បីឲ្យយើងអាចបើករបស់របស់ដូចជាខោអាវ skin មួក skin អីទៅយើងអាចយកបានថ្ងៃនេះខ្ញុំមកដាក់$5សម្រាប់ season ថ្មីនេះចង់ដាក់$10ដែរបើអត់លុយសំណងតិចសំណងតិចទៅអារង5ចូលលើក្រែងដាក់5ទៀតអូខេយើងចូលទៅមើលតិចសិនសំខាន់បើកយូរដែរសំខាន់បើកលោកមិនឡើងលេងតាសប្ងាយខ្ញុំលេងច្រឡាត់អូខេបើកមើល training អា training នេះឃើញទេវាឲ្យយើងដាក់600ប្រាក់600ដុល្លារ1ដុល្លារហ្នឹងគឺដាក់$5បានតែ300ទេ300តែយើងដាក់10អត់បាននេះហើយចូលបើករ៉េងហ្នឹងសិនមើលអានេះបាច់ចូលទេអានេះលីកចូលចាំចូលទៅលីកបន្តិចប៉ុនបាច់ពាកកៅទេគ្នាសាតកៅចូលរួចចាំទៅវាយបាញ់ស្ងប់រួចចូលកៅស្លីកនៅខាងក្នុងហ្គេមអូខេនេះហេរ៉ូខ្ញុំឯង level ខ្ញុំប្រហែល45ដែរលីងលីងលីងសល់ level 45ដែរច្រើនយើង rule ទៀតអូខេចូល claim នេះ rank សិនជួយឲ្យក្បាលកបៃមួយយកទៅស្ងោជ្រក់អីអូ my god ឲ្យក្បាលកបៃយកនេះមួយបើករ៉េងនេះនេះបាន15រ៉េងទៀត15រ៉េងមានន័យថា15រ៉េងទៅបាន100បានវាឲ្យ1រ៉េងអានេះកន្លែង season ថ្មីវាសម្រាប់យើង7យកកងអូខេមើលយើងដាក់ថ្មីវាឲ្យស្អីខ្លះជាមើលក៏ឲ្យវាលុយលុយតើ update season ថ្មីតោះគោដាក់បដយ5ដុល្លារមានក្រទេណាបងវាមិនសូវមានលុយអូខេត្រង់កន្លែង payment នេះរបស់ email ខ្ញុំសុំបិទនៅអត់បានដាក់ទេកាត់កាពីដែរណាអូខេចូលហើយហឹងបាន345ថោវ៉ាក់អត់មានព្រីច្រើនដូចគេសោះបានឲ្យនេះមួយឈុតនេះយកឲ្យសិនមិនទាន់មើលសិនមើលសិនយកឲ្យសិនឲ្យសិនលុយអត់ឲ្យដូចលុយដែរលុយតើក៏ភ្លើងនេះឲ្យអត់នេះយកឲ្យមួយទៀតមកអូបានឲ្យមួយឈុតដែរក្រិនបើបន្តិចគីនសតមួយក៏ភ្លើងនេះក៏ភ្លើងអមអមស្អីគេភ្លើងនេះភ្លេចអត់នេះអាស្មួយដូចអត់សូវស្រឡាញ់ហ្នឹងគេភ្លើងនេះ skin នេះអត់លុយផងអូខេអត់មានបានស្អីទៀតផង5ដុល្លារបានតែប៉ុណ្ណឹងគេទេ600អានេះចាំសំហ្គេមវាឲ្យសញ្ញាចាំសំមិនទៅក្រោយយើងចាំយើងដាក់5ទៀតទៅយើងអាចបើក training វាបានណា training វាសម្រាប់យើងដូចតែយើងបាត់របត់របស់ខ្ញុំប្រាប់ពីដើមអញ្ចឹងនេះអាវានេះដោះកៅចេញនោះស្រាតយូតលីអូអោទៅនឹបគេស្រ័យបងច្រឡំមកវិញគេហេរ៉ូខ្ញុំកាន់ជួយចាត់កាន់ហេរ៉ូស្រីនោះផប់ជីដោះយូខោចេញដោះអត់វាអត់ឲ្យដោះមកនោះនេះប្រហែលជីយើងពាកតាអោនេះសិនមកឈ្មោះខ្ញុំនេះបានជីតបានពៀនមាសដែរបើលែងលេងតិចថ្មជីតអស់ទៀតអូខេដោះដាក់ខខងទីខខ្លៃសិននោះចាំយើងចូលទៅក្នុងហ្គេមជួយយើងដោះមកអត់វាអត់អីអត់ដោះទេអត់អីស្រាតអស់ផងអូខេដោះពាកតែប៉ុណ្្នឹងសិនចុះតោះចូលលេងនៅក្នុង36នេះអូតូអេតផ្លុកនេះហេរ៉ូខ្ញុំឯងអាប់ដេតស៊ីសិនថ្មីស្អាតតែមានអីរបត់ស្អាតខោសិនអូ no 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 យើងមិនខ្លេចកៅទេបាញ់យើងយកស្អាតកៅរួចពាកស្អាតខោពាកទៀតដល់ចាញ់តោះចាញ់សិនមក
ឡើងបង្ហាញរៀងតិចមកលើនេះអធិស្ឋានផងខ្ញុំមានតែនេះទេបើខ្ញុំមិនបានដាក់ហេរ៉ូប្រុសអធិស្ឋានផងបងបងបងស្រីស្រីប្អូនស្រីឯណាអធិស្ឋានផងមិននេះទេខ្ញុំគ្រាន់តែជាការថតនេះណាមិនទៅចង់ថាសិចស៊ីអីទេណាហ្នឹងហើយអធិស្ឋានផងសម្រាប់បងស្រីប្អូនស្រីហ្នឹងបងម៉ែខ្ញុំក៏ស្រីដែរមានអីទេគេគិតតែជាក្នុងហ្គេមទេហ្នឹងហើយចុះសិនតិចតិចញ៉ាំព្រោះបេសកកម្មនេះគឺបេសកកម្មខ្ញុំបាញ់ងាប់ហើយស្រាតខោអាវយកមកពាក់អូខេជនជាតិគេតាទេជនជាតិប្រហែលជាវៀតណាមទីមួយជាវៀតណាមជើងចុះនៅអីខំស្អីនេះអូខេដល់ហើយហើយស្អីភ្លេចបាត់ភ្លេចមិនសូវស្គាល់ផែនទីផមជីទេអូបាក់កំភ្លើងនេះមកដើមមកកំភ្លើងចាញ់ថ្មីកំភ្លើងឈ្មោះកំភ្លើងណែស្អីទេដូចនេះនេះខ្ញុំដេញខ្ញុំថាដូចគ្នាក្នុងណែអាគេមខ្ញុំលេងមុនចឹងឃើញទេគេដូចលេងខ្ញុំលេងមុនចឹងហ្នឹងវាអូបាញ់បាត់វាលាយជាមួយនេះផងទៅវានេះបោបានកំភ្លើងនេះមកដើមទៀតកំភ្លើងអត់ស្គាល់ទេនេះវិញអឺជួយនរគ្នាខ្ញុំបាត់អញជាតិជួយទៅចុះឯបដោះអត់បានទេអត់ឃើញបាញ់ដូចអឹមបាញ់អឹមបាញ់ស្អីទេជួយមនុស្សច្រើនទេតើនេះអត់មានស្កូបទេក្រាហ្វិក PUBG ស្អាតតែស្មើយអាគេមខ្ញុំលេងមុនខ្ញុំថាគូនកាត់ PUBG in rule ឃើញទេគេនិយាយវាចឹងខោអាវកំភ្លើងទេសភាពអីធ្វើដូច rule ចឹងអត់ធ្វើដូច PUBG ចឹងប៉ុន្តែ hero វាស្ដេញ rule សេឡូវាគឺ rule បាទខ្ញុំហៅគូនកាត់នេះតោះចុះបដយរបងចុះបដយចុះចុះតាមម្ដងបាក់នោះទេចុះទៅជួយគ្នាយើងផងវាឡាយតែចាំគ្នានេះវាងឹបគេបាញ់ងឹបអស់វាពិបាកដែរនោះតែនោះណុកមកទៀតបាទអូអូឃើញហើយឯណាវាអូនោះគេនេះគេឃ្លៀងគេឃ្លៀងចុះចុះចាញ់ខ្ញុំទៅជួយមិនទោះហើយយ៉ាឃើញហើយអឺយ៉ាបើយ៉ាទៅទីយើងអាយ៉ាក្រាបស្អីក្រាបឯងសងសើថែមមួយទៀតអូអាប់តោ2ធីម3ធីមអឺអញឃើញយើងណក់បាត់មកបាទណែអញគេណកអោះអាចជួយនេះយើងសិនខ្ញុំលីអត់ចេះណែនេះទេយ៉ាងជួនជាតិអីក៏ខ្ញុំជួយដែរខ្ញុំអត់ចេះលេងដូចគេដែរបែកបោកក្របែកគ្នាឯងយកត្រឹបអត់ដែរទេព្រោះខ្ញុំយើងលេងធម្មតាចូលលេងយកលេងជាក្រុមដើម្បីចេះជំនះទាំងអស់គ្នានេះដូរកភ្លើងបាទភ្លើងខ្ញុំជួយចិត្តបាញ់ជាគេបងអស់ក្នុង PUBG អាកភ្លើងក្របអាកាដោយអាក្រាកភ្លើងនឹងបើសិនជាទល់មុខគ្នាមួយមួយបាញ់ឈ្នះវាទៅណាពួកណែបងបាញ់ពីចង្អាយវារៀងយ៉ាប់បើថាបាញ់ជិតអាការនឹងអាកំភ្លើងនេះអាភ្លើងឈ្មោះភ្លើងស្អីបាញ់ខ្លាំងមែនតទល់គ្នាមួយ M4 ជាមួយទល់មុខគ្នាបាញ់ជាកំភ្លើងនេះទេហើយសាទមកនេះក៏ឲ្យយើងឯពាកក៏ឲ្យមកតាក់វិនតាមួយទៀតអូមើលមុខតិចអូ my god ស្អាតអត់យ៉ាឡាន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 តែអាដែលឃើញលឺយើងបាញ់មិញអីវាមកខ្ញុំមករកបាញ់ចូលលុយណាអានេះផ្ទៃក្រាបក្នុងរបងស្ស្រាយបងអស់ហឺមិនតើតែខ្ញុំខត់យ៉ាងមិនក្រៅមកណាសង្ស័យវានោះយីគេរបងអូបានឆ្នាំកំប៉ុងហ្នឹងផឹកឆ្នាំកំប៉ុងនេះយកកម្លាំងមួយមើលចោះមិញគឺមនុស្សលកប៉េះដែរលកប្រែលឺបងមិញយីនៅតាមជើងភ្នំដែរឯងហ្សូនឈាមយ៉ាអត់ក៏មនុស្សស្នោបាញ់យ៉ាតាមជើងទេអត់មានមួយទេពេលនេះបាក់ជើងនេះឈ្នះក៏ភ្លើងនោះទេពេលមានបូតទេពេលមានបូតទេអត់មានបូតទេមើលសិនអត់មានបូតទេមនុស្សណាស់ហ្នឹងគាត់នៅដូចជាលេងនេះទៅវាអត់សូននេះណា
អត់មានអាប៉ែកជីឡានមិញទេទូតណាអាប៉ែកជីឡានមិញឈាមឡើងយូឈាមឡើងយូឈាមអុយខ្ញុំលេងខ្ញុំខានលេងរឿងយូដែរទៅរឿងអត់ស្ទឹកដៃរឿងដៃទៅវាវាទៅវាលឿនពេកវាខុសគ្នាលេងហ្គេមច្រើនអត់ទាន់សមដៃបាទក៏បបិញ្ចិត complete ចុច like comment ហើយ complete ចុច subscribe សម្រាប់អ្នកមកថ្មីបើទទួលវីដេអូថ្មីខ្ញុំបាទជាច្រើនទៀតខ្ញុំធ្វើវីដេអូច្រើនហើយអត់មានធ្វើតែខ្ញុំលេងហ្គេមគ្រប់ប្រភេទចម្រុះគ្នាហើយអ្នកគ្នាចង់ឲ្យខ្ញុំធ្វើអីអាច comment បានងល់អីក៏អាចតាម Facebook ខ្ញុំ complete link នៅក្រោមវីដេអូគឺ Facebook ខ្ញុំដាក់គ្រប់វីដេអូមានបញ្ហាអាចទាក់ទងតាម Facebook ខ្ញុំបាន Facebook នេះ Facebook page មានតែមួយទេចូលតាម link ទៅរបស់ខ្ញុំមកអាមានអាបាញ់លើស្ពានទៀតមាន scope បាញ់នឹងយកបាញ់ចុះអីអាមួយរជីឡានមកមែនអត់ទៅទេវាចាំយើងហ្នឹងឯងចុះចុះអានេះបាញ់វាក្រោយវិញអញឯណាជិះជិះទូសាប់រឿងនេះទៀតថ្មវាខ្សោយឲ្យទៅថ្មវាខ្សោយ record ចឹងឯងមកមិនជិតអស់ហើយវារឿងតិចអត់ចូលទេអឺអឺជិះអញវិញណាមកឃើញអញក៏មិនឃើញចាចុយអញដូចបាំងកាយមកអឺអីចាញ់ប្រឡោះនេះវិញហាអត់18អរគុណអ្នកនរគ្នាចែកគុំ